ដើរចូលនៅតែដើរចូលកែងរបស់សម្បត្តិកែងរបស់បាត់ថងកែងរបស់សម្បត្តិតម្រៃថ្វាយកាកែងរបស់សម្បត្តិអូកែងរបស់សម្បត្តិកែងរបស់បាត់ថងបាទស្ដាប់លក្ខណ្ឌការរបស់លោកកញ្ញាកដាបន្ថែមនោះកាតលឿងពមៀនម្ដងកាតក្រហមដេញចុះប្រាក់រង្វាន់ក៏អត់បានអ្នកស្វ័យរៀងក៏អត់ផ្ទះដៃឲ្យដែរមែនអត់បងប្អូនអត់វាយអត់ផ្ទះដៃទេមែនអត់បាទនិយាយនេះឲ្យនោះអូលោកកញ្ញាកដាផ្ទះម្ដាយមិញមិនស្ទើរទៅផ្លាប់បាទមកទឹក9នាទីបាទអ្នកឲ្យទឹកកំពុងអសោតផ្លុំសុំអសាំងចាក់សាំងអសាំងចាក់សាំងបាទបល័យបាទបល័យបោះកបីព្រៃអសាំងចាក់សាំងបើបល័យបោះឈុតសេរីវ៉ាន់ថងមហាស៊ូមហាទ្រមមហាស៊ូមហាទ្រមតើអត់ស្មោះព្រមចាញ់គេការប្រកួតលក្ខណៈ1ទឹក9នាទីចាប់ដើម1ទឹក9នាទីចាប់ដើមហើយបបោអ្នកស្វាយរៀងសុំមួយបើក្របបីព្រៃជាមួយនឹងរាហ៊ូមាសមកទឹក9នាទីវាយបានក្លេបានចូលហើយអាយុយពេញសម្បត្តិអត់មានញើតទាត់មួយជើងរបស់វ៉ាន់ថងទាត់ជើងក្រោយរបស់វ៉ាន់ថងក្តាប់ដៃយ៉ាក្តាប់ដៃរបស់សម្បត្តិទាត់មួយជើងអាយុយក្តាប់ដៃរបស់វ៉ាន់ថងទាត់ជើងក្រោយទាត់មួយជើងទាត់បីមួយដៃចូលពេញចូលក្តាប់ដៃរបស់វ៉ាន់ថងច្រត់ឫស្សីរបស់វ៉ាន់ថងទាត់ជើងក្រោមរបស់ក្របីព្រៃច្រត់ចេញច្រត់មួយជើងទៀតទាត់មួយជើងរបស់វ៉ាន់ថងអាយុយបាទឆ្កឹះចំត្រឡោកបាត់ហើយបាទចំមែនបាទចំមែនបាទអ្នកឲ្យទឹករបស់បង្គោលខៀវថាចូលវាយចូលវាយចូលវាយបាទគេថាបានសុំ skip នាទីទុកសិនបាទនាទីយើងបាទនាទីអត់ដើរទេបាទញុំឈរធ្វើម៉េចឲ្យផុតពីកន្លែងបងបងគាត់បន្តការប្រកួតទស្សនាដែរដើរចូលពេជ្រសម្បត្តិវត្តថងធាក់មួយទាត់មួយជើងក៏ដាប់ដៃរបស់ពេជ្រសម្បត្តិមួយដៃរបស់ពេជ្រសម្បត្តិទាត់មួយជើងចូលហើយដៃទាត់មួយជើងដៃរបស់សម្បត្តិមួយដៃរបស់សម្បត្តិបោះជង្គង់ក៏ដាប់ដៃរបស់ពេជ្រសម្បត្តិវាយចូលក្បាលពោះឆក់ដៃមួយវាយចូលក្បាលពោះមួយដៃចូលហើយពីរដៃហេចូលក្បាលពោះល្អណាស់មួយដៃរបស់ពេជ្រសម្បត្តិចូលហើយបាត់ធំតម្រៃ 5K ចូលហើយមួយដៃរបស់បាត់ធំទាត់មួយជើងទាត់មួយជើងចូលដៃចូលក្បាលពោះទាត់កាត់មួយដៃចូលកែងរបស់បាត់ធំពេជ្រសម្បត្តិនៅតែដើរចូលទាត់កាត់មួយទាត់ចេញគេដាប់ដៃតម្រៃ 5K អូយជង្គង់បោះមួយដៃចូលឯងកណ្ដាប់ដៃរបស់សម្បត្តិទាត់ជើងដៃរបស់សម្បត្តិ
ដំរីផ្លែផ្កាអត់ជូតឆ្លាក់សអត់ទៅចិត្តដូចគ្នាកែងប្រខាន់ពុះស្លាតទប់មួយជើងមួយដៃរបស់បាទងមួយទឹក9នាទីវាក់ប្រដាល់គុណខ្មែរប្រចាំប្រទេសកែងកែងទៅកែងមកដៃកែងដៃរបស់សបាតប៉ះជង្គង់របស់បាទងជង្គង់របស់បាទងកែងកែងទៅមកទប់មួយជើងរបស់បាទងសបាតនៅតែដើរចូលជង្គង់របស់ជង្គង់ជួតចេញមួយទៀតអូយជង្គង់បាជាស្រីមេទេកណ្ដាប់ដៃរបស់បាទងចូលក្បាលពួរមួយដៃទៅឬក៏នៅចូលក្បាលពួរក្បាលពួរសងមកវិញកែងកែងទៅកែងមកកែងជង្គង់កែងទៅកែងមកកែងរបស់បាទងកែងកែងចូលហើយភេសជ្ជៈកំឡុងវើកចូលទៀតហើយកែងរបស់បាទងបិទសម្បត្តិនៅតែដើរចូលកែងកែងកែងរបស់សម្បត្តិកែងរបស់សម្បត្តិសម្បត្តិទាត់ទៅរបស់បាទងអូយមួយទឹក9នាទីទៅហើយអើយកែងរបស់សម្បត្តិរបស់មិញកែងកែងទៀតហើយកែងរបស់សម្បត្តិកណ្ដាប់ដៃរបស់បាទងចូលមួយដៃពេញរបស់សម្បត្តិតម្រៃខ្វាយកា1 2វាយចូលក្បាលពោះតម្រៃខ្វាយកាអូយកែងកែងជង្គង់កែងអូយចូលទៀតហើយកែងកែងរបស់សម្បត្តិទាត់កាត់របស់សម្បត្តិបាត់ទៅចេញដៃកែទៅមកតម្រៃផ្លាត់កាអូទិញជាពលកំឡុងវើកកែអត់ទៅកែអត់ចូលទេចូលមកពុះពីដៃកែកែទៅកែមកទាត់មួយជើងទៅហើយជាប់មួយពីកែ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 ងរបស់សម្បត្តិកែងរបស់សម្បត្តិកែងកែងអូហ៊ូយ៉ាងណាយ៉ាងណីសម្បត្តិ1 2 3វត្តថងសងវិញចូលហើយមួយដៃរបស់សម្បត្តិកែងរបស់សម្បត្តិវត្តថងកសងមួយដៃរបស់វត្តថងអូសងលដើរចូលនៅតែដើរចូលកែងរបស់សម្បត្តិកែងរបស់បាទងកែងរបស់សម្បត្តិ
ចូលមកហើយវាយក្បាលពោះវាយខាងលើទៅហើយកែងរបស់សបាត់កែងរបស់វណ្ធំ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 អូកែងរបស់សបាត់ដៃរបស់សបាត់កែងរបស់សបាត់អ្នកណាទៅអ្នកណាទៅអូអូហើយកែងទៅមកទាត់មួយជើងចាប់ជាប់ចាប់ចាក់នឹងគង់អូយបានសាត់ពេល2នាទីទៀតអូមួយនាទីជាងឯងឆ្លងមកហើយស៊ូស៊ូស៊ូអីឆ្លងមកហើយអូយកណ្ដាប់ដៃរបស់សម្បត្តិលោណានេះខ្ញុំសអកត្រឹមគូនេះហើយស៊ូចង្គង់របស់បាត់ថោកែងរបស់សម្បត្តិអូយចិត្តអស់មកហើយចិត្តចាប់មកហើយស៊ូតម្រៃថ្វាយកាកែងរបស់សម្បត្តិអូកែងរបស់សម្បត្តិកែងរបស់បាត់ថោអូយស៊ូពេលស្យ៉ាប់ពើកំឡុងវាចិត្តអស់មកហើយអូមួយដៃពីរដៃបីដៃតម្រៃថ្វាយផ្កាបាទចូលពេញដៃរបស់សម្បត្តិលោណាអត់ទៅទេអត់ទៅទេចិត្តអស់មកហើយហ៊ូចូលហើយចូលហើយអូអូឈុតស្រីវត្ថុភេសប៉ើកំឡុងវើកស៊ូចិត្តអស់មកហើយមួយកែងរបស់សម្បត្តិអូយអ្នកស្វាយរៀងសុំមួយមកលក្ខណៈប្រកួតមួយទៅ9នាទីត្រូវបានបញ្ចប់អូយអ្នកស្វាយរៀងសុំមួយទៀតអ្នកវាយក៏ហត់អ្នកមើលក៏ហត់អើយអើយអ្នកវាយក៏ហត់អ្នកមើលក៏ហត់អត្ថាធិប្បាយរឹតតែហត់អូអរគុណកីឡាករទាំងពីរសុំមួយទៀតឲ្យពេញសម្បត្តិមកបាទសុំមួយទៀតឲ្យឈិតសេរីបានធំបាទបងប្អូនតើមានកីឡាករប៉ុន្មានរូបដែលស្វិតឲ្យធន់ដូចអ្នកទាំងពីរបែបនេះអើយមិញប្រាក់រង្វាន់ប្រមាណមិញណែអូយព្រឺសបល់បាទអតគ្នា9នាទីពេញបាទកាប់ទៅកាប់មកណែចូលពេញពេញទៅគ្នាលេងផ្លែសុតព្រឺនេះកន្លែងនេះកន្លែងស្រុតម៉ាសាបើថាចំពីមុខល្អមែនទែនបាទកែងកាប់ផ្លឹបណែបាទរឹកមែនទែនបាទក្បីព្រៃបាទរឹងដូចគ្នាអូយបាទគេហៅថាគូនេះគឺប្រមាណឆ្នាំមានម្ដងបាទអូជាតិជាតិណាស់បាទជាតិដូចបាទជាតិឲ្យលោកគ្រូជាតិធ្វើអាញាកដាលទៀតបាទជាតិឲ្យលោកគ្រូជាតិធ្វើអាញាកដាលហើយពេលស្យ៉ាប់ពើកំឡុងវឹកជាតិលើនឹងទៀតជាតិលើនឹងទៀតអូយជាតិស្រេបនេះឈុតស្រីវ៉ាន់ថងបាទ
អរគុណនេះទស្សនិកជនភឺមកកែងឡៃចង់ទឹកកែងកាប់ទៅទៀតបាទក្របីព្រៃថ្ងៃនេះក៏ត្រុតត្រោមណាស់ដែរអូយបាទទៀតយើងសួរក្របីព្រៃក្របីព្រៃដកដង្ហើមវែងៗអូនដកដង្ហើមវែងៗសិនមួយមួយបើសួរមួយអង្គេឡោះអូយមួយមួយអូសុំដកដង្ហើមម្ដងទៀតសិនសុំដកដង្ហើមវែងៗមើលក្របីព្រៃតាំងពីវ័យមកមានដែរជួបដៃគូណាស្វិតចឹងអត់អត់បងអត់មានលើកទី1ណាបាទអូខេអរគុណច្រើនបាទមានបន្ទងមួយបាទហើយបន្ទងបាទតាំងពីនោះមកមានអ្នកស្វិតចឹងមកចូលកែងច្រើនអូតើទៅជួបមួយណែបាទអូតើទៅជួបជួបមួយដូចគ្នាហើយដល់ទៅពីមួយអីនេះបាទប្រាក់រង្វាន់មកលើកទឹកចិត្តបាទពីអ្នកអង្ញាលៀងមេងបាទប្រធាននៃការយកក្រុមហ៊ុនខ្មែរ Beverages ក៏ដូចជាខេមរៈបៀជូនដល់អ្នកទាំងពីរបាទអ្នក200អូខេបាទអូខ្លាចសើមហ៎បាទខ្លាចសើមអីបាទឲ្យទុកក៏ទុកសឹងបានណាបាទបាទឥឡូវនេះលោករីគីបាទមាញ់ប្រាក់រង្វាន់ក្នុងកម្មវិធីយើង400 400អត់បានទេអត់បានបាទអត់ផ្ដាច់អត់បានហើយចុះ1000ដុល្លារទៀតនោះ1000ដុល្លារតោះឈ្នះបានអត់បានដែរអត់បានដែរអូស្ដាយហ៎ប៉ុន្តែទោះយ៉ាងណាកំឡាំងចិត្តរបស់បងប្អូនសូមឲ្យបងប្អូនពីស្ថានីយ៍ទូរទស្សន៍ថោនក៏ដូចជាម្ចាស់ធំកម្មវិធីភេសជ្ជៈ3កំឡាំងវើក1000ដុល្លារនេះគួរធ្វើយ៉ាងម៉េចបាទអាយ៉ាឲ្យឬមិនឲ្យឲ្យឬមិនឲ្យឲ្យធ្វើយ៉ាងម៉េចសិនឥឡូវនេះប្រាក់រង្វាន់នេះពីគណៈតំណាងក៏ដូចជាស្ថានីយ៍ទូរទស្សន៍ថោនបាទពីម្ចាស់ធំកម្មវិធីភេសជ្ជៈ3កំឡាំងវើកបាទមិនយកទៅវិញទេដោយសួយសារតែឃើញកម្លាំងកាយចិត្តរបស់អ្នកទាំងពីរវៃមែនបាទវៃមែនចាំតែថាទឹកប្រាក់1000នេះកាច់ជា2ជូនដល់អ្នកទាំងពីរហេបាទបាទអរគុណមែនតើបាទអញ្ចឹងឥឡូវនេះបាទយកគ្រប់អញ្ជើញគណៈថាប្តីរបស់យើងគណៈថាប្តីថ្ងៃនេះលោកចូលរួមអស់លីងមកទៅវិញអស់លីងពីខ្លួនបាទអរគុណបាទគ្រប់អញ្ជើញបាទអាដាមវ៉ាសធាដែលជាស្វាមីអគ្គនាយកាក្រុមហ៊ុនថនគ្រប់បាទអញ្ជើញជាកិត្តិយសបាទផ្ដល់ជូននៅប្រាក់រង្វាន់ជូនដល់អ្នកទាំងពីរអូបាទក្តារអេមនេះគ្នាបងគេសើទេឥឡូវកខាននេះបងអូននេះសើច្បងគៀកស្មាបងអូនដើរមកជុំមើលដើរមកជុំមើលអេមអេអេដែរប៉ុណ្ណឹងមិនដែរអូខេមិញគេលើកដៃដាក់គ្នាអូនអើយអេមដល់ពេលបងអូនគេថាបងឯងអេមអូអរគុណច្រើនអរគុណអរគុណច្រើនបាទបាទតាបិទអ្នកទាំងពីរមិញកន្លែងទៅវាយនោះនោះបងប្អូនបងប្អូនអបឋមបន្ថែមក្នុងម្នាក់500ដុល្លារបន្ថែមអូយលុយសតបាទលុយសតអាយុយវៃមែនអ្នកទាំងពីរវៃមែនអស់ពីកម្លាំងកាយចិត្តមែនស័ក្តិសមនឹងទទួលបាននូវប្រាក់រង្វាន់បន្ថែមកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់ហើយនឹងកូនសិស្សរបស់លោកគ្រូឈុតសេរីថ្ងៃនេះលោកឪពុកអត់មកទេបាទថ្ងៃនេះលោកឪពុកអត់មកទេប៉ុន្តែឃើញមហិច្ឆតាកូនបែបនេះគាត់ពិតជាមានសេចក្តីសុខបាទឥឡូវនេះលោកវថាកំពុងតែរាប់លុយ500ម្នាក់ទៀតអញ្ចឹង1000អូអញ្ចឹងបានម្នាក់1200បាទម្នាក់1200បាទបាទ
បាទអបអសាទរមួយបងប្អូននេះបាទ1000ចៃជី2ម្នាក់2លានបាទអបអសាទរសម្រាប់ជនស្រីបន្តងនិងក្របីព្រៃពេជ្រសុំបាទបាទបាទអរគុណបាទអរគុណមែនតែនបាទបាទបាទអត់តលើកដៃអត់តលើកដៃអូអត់តលើកដៃទេបាទញ៉ាំទៅណាបាទមិញគាត់ណាអបអសាទរបាទលុយតាអបធំលុយតាអបធំលុយបាទអ្វីដែលកាន់តែពិសេសការប្រកួតរបស់អ្នកទាំងពីរ 300.6k បំបែកឯកតកម្មនៃការប្រកួតដ៏អស្ចារ្យនៅក្នុងប្រទេសកម្ពុជារបស់យើងប្រហែល100000ប្រហែល100000បាទ300នឹងប្រហែល100000បាទ 1k 1000 1k 1000ឯចុះ 300k គិតមើលដល់300000អ្នកជាងទូទស្សនាអូអរគុណបងប្អូនដែលទស្សនានៅក្នុងពេកអរគុណបងប្អូនដែលទស្សនាការ live អរគុណដល់ពុកម៉ែបងប្អូននៅខេត្តស្វាយរៀងផ្ទាល់ដែលបានជួយ live នៅសៀសុំមួយទៀតបងបាទអញ្ចឹងឥឡូវនេះដល់យើងទៅលើច្បាប់នៃការប្រកួតមួយទឹក9នាទីមិនអាចបដូលគូប្រកួតឲ្យបបងការប្រកួតឬក៏សន្លប់លទ្ធផលសម្រាប់អ្នកទាំងពីរស្មើគ្នាគុណប្រ